យរាល់ថ្ងៃនេះ stress ខ្លាំងមែនតើតែម្ដងអ្នកដែលមើលវីដេអូហ្នឹង stress អត់ហើយពេល stress ណាចូលចិត្តធ្វើគេដែរសម្រាប់ខ្ញុំចូលចិត្តលេងអីដែលថ្មីថ្មីចឹងណាហើយចឹងថ្ងៃហ្នឹងគឺខ្ញុំមកជិះជាមួយនឹង Go Kart Neo Go Kart នៅជិះម៉ង Mega Mall 271ចឹងចូលមកដល់កន្លែងនេះគឺយើងធ្វើការ register តទៅពីយើង register ហើយគឺយើងនេះបានជាមួយនឹង register ហើយ complete នេះយើងទិញចាជាមួយស្រោមចឹងហើយនឹងមួកអឺហើយនឹងជាមួយនឹងម៉ាស់ពាក់ហើយបន្តមកទៀត OK ចឹងយើង register ហើយយើងដើរចូលមកក្នុងនេះគ្នានៅពេលដែលយើងចូលមកដល់កន្លែងនេះហើយគឺយើងមានកន្លែង briefing room អញ្ចឹងគឺយើងគេនឹងប្រាប់ពី rule ថាមិនមិននៅកន្លែងហ្នឹងត្រូវជិះមិនគោលការណ៍អីមិនមិនអញ្ចឹងណានៅកន្លែងនេះគឺកន្លែងដែលយើងពាក់មួកការពារពាក់កៅអៅការពារអីផ្សេងផ្សេងបន្តមកទៀតនៅកន្លែងនេះគឺយើងមាន locker សម្រាប់ដាក់អីវ៉ាន់ OK សម្រាប់មិត្តភ័ក្តិដែលមានគ្នា6 7នាក់5នាក់អីហ្នឹងណាគឺយើងមានជាមួយនឹង package គ្រប់នេះដូច team របស់គាត់ហ្នឹងឯងគឺគាត់យកមកគ្រប់ហ្មងហើយនេះគាត់ជិះទាំងអស់គ្នាគាត់ race គ្នាហ្មងណាអស់គ្នាអញ្ចឹងបើសិនជាអូនអូនចាបងបងដែលគ្មានគ្នាច្រើនចង់ជិះលេងជាក្រុមណាគឺចំណេញខ្លាំងមែនតើតែម្ដងគឺយើងជាវជាមួយនឹងគ្រប់ package តែនេះហាមានបៃជើងឲ្យយើងពាក់ទៀតអ្នកនរគ្នានេះហើយកន្លែងនេះមួកការពារនេះជូតជូតនេះ Spider-Man អីក្មេងៗមកអី មុននឹងចូលលេងអ្នកនរគ្នាគឺយើងត្រូវពាក់ស្រោមមុខពាក់អីចឹងពាក់មួកការពារចឹងហើយពាក់ហើយមានអារម្មណ៍ថាមកទៅដូចនិនចាហ្មងចឹងឥឡូវនេះក៏មក upgrade ជាមួយនឹងឈុត VIP គេហ្មងនិយាយទៅមកលេងម្ដងគឺឈុត VIP ហ្មងអ្នកនរគ្នានេះអូយវាពាក់ហើយមានអារម្មណ៍ថាឡើងដូចអ្នកប៉ុណ្ណឹងហ្មងចឹងជិះសប្បាយខ្លាំងមែនតើម្ដងចឹងខ្ញុំ recommend ថាអ្នកនរគ្នានេះតនេតនេអីអបសក់អត់ដឹងធ្វើអីអីមកសាកជាមួយនឹង Neo Go Kart នៅជីបម៉ង Mega Mall បាន។